នេះខ្ញុំធ្វើការផ្ញើខ្យងគុយទាវហ្នឹងហើយគឺអត់បានថតខ្យងបងប្អូនទាំងអស់គ្នាទេប៉ុន្តែគឺថតឡាំងផ្ញើតែម្ដងចាគឺម្លាំងធំហ្នឹងគឺ10គីឡូខ្យងគុយទាវរបស់យើងហ្នឹងហើយគឺផ្ញើទៅទីតាំងដែរទេគឺខាងត្បូងឃុំពួកគាត់ធ្លាប់យក10គីឡូ2ដងហើយបងប្អូនយកទៅមួយជើងលោកខ្លះយកមួយជើងទៀតហើយឥឡូវនេះគឺគាត់យកមួយជើងទៀតទាំងអស់គឺ3ជើងហើយ30គីឡូហ្នឹងបងប្អូន ហើយគឺមួយជើងដប់គីឡូមួយជើងដប់គីឡូឥឡូវនេះគាត់ធ្វើការយកជប់ថែមជាមួយ10គីឡូទៀតទៅខាងត្បូងឃុំផ្លូវបំបែកពធាតចាលេខអ្នកទទួលលេខអ្នកផ្ញើអរគុណសម្រាប់ការគ្រប់គ្រងនិងការកម្មង់បងប្អូនទាំងអស់គ្នាបើគាត់ចង់បានអាសូឡាក៏មានចាគឺអាសូឡាជាប្រភេទលេខ1សម្រាប់យើងដាំឲ្យមួនចាឲ្យខ្យងឲ្យត្រូវឲ្យអីចឹងណាហ្នឹងហើយគឺមានអត្ថប្រយោជន៍ច្រើនទាឈូកអីហ្នឹងហើយ បងប្អូនទាំងអស់គ្នាត្រូវការខ្យងគុយទាវខ្យងហោងចាខ្យងងាំងក៏មានដែរសម្រាប់បងប្អូននៅកាត់ចាបានចង់កម្មង់អាចតេតងព័ត៌មានបានពីវិធីសាស្ត្រក្នុងការដាំនិងអាសូឡាទាំងការចិញ្ចឹមអាសូឡាហ្នឹងហើយអរគុណសម្រាប់ការកម្មង់បងមានចម្ងល់អីបងប្អូនអាចក៏អាចតេតងព័ត៌មាននៅស៊ូណូបានដែរអរគុណច្រើន